Je suis dans mon petit bout, il paye dans mon bras, boule, boule dans mon bras, boule, il part dans mon petit là, je te dis que ça, ah, je te fais tout ça, tu es un loup, ah, je te fais malade, bon, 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 នៅចុងបញ្ចប់នេះសូមប្រសិទ្ធិពរជ័យមហាសិរីសួស្តីជ័យមង្គលវិបុលសុខជួបនឹងក្រុមគ្រួសារព្រមទាំងអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទស្សនិកជនទាំងអស់សូមជួបប្រទះតែសេចក្តីសុខសប្បាយចម្រុងចម្រើនរុងរឿងហើយប្រកបការងារអ្វីផ្សេងៗសូមឲ្យបានសម្រេចទទួលជោគជ័យដោយក្តីប៉ងប្រាថ្នាគ្រប់ពេលវេលាសូមអរគុណ។